สมจูนเรืองสุจีตเมียนนกព្រះធរអាចរងងាប់សេចក្តីសោកបានឆាប់រហ័សកាលព្រះបរមសាស្តាសារពេជ្ជដាញៀនព្រះអង្គគង់សម្រានព្រះអិរិយាបថនៅក្នុងកណ្ដកុដនៃវត្តចិត្តពុនមានកដំពីរម្នាក់នៅក្នុងក្រុងសាវត្ថីបីដាអនិច្ចកម្មទៅកដំពីរនោះមានសេចក្តីសោយសោកស្រែកយំដំអរាយាត្រាទៅដូចជាមនុស្សឈួតបានឃើញបុគ្គលណាក៏សួរបុគ្គលនោះថាបានឃើញបីដាខ្ញុំដែរទេបុគ្គលទាំងនោះមិនអាចនឹងបន្ទោបង់សេចក្តីសោករបស់កដំពីនោះបានឡើយដោយហេតុតែឧបនិស្ស័យនៃកដំពីនោះនឹងបានសម្រេចព្រះសោតាបត្តិផលដ៏រុងរឿងព្រះបរមសាស្តាព្រះអង្គទ្រង់ពេចពិលរមិលមើលឧបនិស្ស័យនៃសត្វលោកលុះវេលាបែកបញ្ចូលសម័យភ្លឺស្រាងបំព្រៀងក៏ឃើញឧបនិស្ស័យនៃកដំពីនោះនឹងបានសម្រេចព្រះសោតាបត្តិផលទើបព្រះអង្គទ្រង់ព្រះចិន្តាថាគួរតែតថាគតនាំយកហេតុនៅក្នុងអតីតមកបន្ទោបង់សេចក្តីសោកសៅនៃកដំពីនោះឲ្យបានសម្រេចព្រះសោតាបត្តិផលទ្រង់ព្រះចិន្តាស្រេចហើយទើបព្រះអង្គទ្រង់នាំភិក្ខុសង្ឃយាងទៅបិណ្ឌបាតផ្ទះកដំពីនោះឯកដំពីនោះបានឮថាព្រះអង្គទ្រង់យាងមកក៏មានចិត្តត្រេកអរពន់ប្រមាណស្ទុះទៅធ្វើបច្ចុកមនីការទទួលនិមន្តព្រះអង្គឲ្យគង់លើអាសនៈនមស្ការថ្វាយបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គបានឃើញបិតាខ្ញុំព្រះអង្គនៅក្នុងទីណាព្រះបរមសាស្តាទ្រង់មានព្រះពុទ្ធដីកាថាអ្នកសួររកបិតាអ្នកដែលស្លាប់ទៅនៅក្នុងអតីតជាតិឬស្លាប់នៅក្នុងអនាគតកដំពីនោះបានស្ដាប់ព្រះពុទ្ធដីកាដូច្នោះមានចិត្តបន្ទោបង់សេចក្តីសោកដូចគិតថាកំណើតសពសត្វដែលកើតមកនៅក្នុងវាលវត្តដ៏សង្សារនឹងរាប់បិតាពុំអស់មិនមែនមានតែបិតាមួយទេលុះកដំពីគិតដូច្នោះហើយក៏នៅស្ងៀមលំដាប់នោះព្រះបរមគ្រូទ្រង់មានព្រះពុទ្ធដីកាបន្ទូបង់សេចក្តីសោកហើយទ្រង់សម្ដែងធម៌ទេសនាឲ្យកដំពីនោះបានតាំងនៅក្នុងព្រះសោតាបត្តិផលតម្កល់ចិត្តសុខក្នុងព្រះពុទ្ធសាសនាទើបព្រះអង្គទ្រង់នាំភិក្ខុសង្ឃយាងត្រឡប់ទៅកាន់វត្តចិត្តពុនវិហារវិញលំដាប់នោះពួកភិក្ខុសង្ឃនាំយករឿងនោះមកប្រជុំគ្នានៅក្នុងរោងធម្មសភាថាមនាលអវសោទាំងឡាយអ្នកចូលពេចពិលរមិលមើលអានុភាពនៃព្រះដ៏មានបុណ្យឧបាសកប្រកបដោយសេចក្តីសោកនឹងរកបុគ្គលណាខាត់មិនបានក៏ព្រះអង្គទ្រង់ធ្វើឲ្យបានសម្រេចព្រះសោតាបត្តិផលតែម្ដងគ្រានោះព្រះសាស្តាទ្រង់យាងទៅកាន់រូងធម្មសភាគង់លើពុទ្ធាសនៈស្រេចហើយទើបមានព្រះពុទ្ធដីកាដណ្ដឹងសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមកប្រជុំគ្នាក្នុងទីនេះតើមានហេតុដូចម្ដេចភិក្ខុទាំងឡាយថ្វាយបង្គំប្រណម្យទូលនូវហេតុនោះទើបព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយតថាគតបន្ទោបង់សេចក្តីសោកនៃអបាសកនេះមិនមែនតែក្នុងជាតិនេះទេសូម្បីតែពីក្នុងជាតិមុនក៏តថាគតធ្លាប់បន្ទោបង់សេចក្តីសោករបស់អបាសកដ៏អស្ចារ្យនេះដែរទើបពួកភិក្ខុអរតនីព្រះអង្គក៏នាំយកអតីតនិទានមកសម្ដែងថាមនាលភិក្ខុទាំងឡាយកាលខាខੰងកបាំងស្ងាត់កន្លងរំលងទៅមានក្សត្រមួយព្រះអង្គព្រះនាមប្របាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងនគរពារាណសីមានកហបតីម្នាក់នៅក្នុងស្រុកនោះបិតាធ្វើកាលកិរិយាទៅកហបតីនោះមានសេចក្តីទុកពុនប្រមាណមានមុខជុចំដោយទឹកភ្នែកស្រែកយំដើរប្រតិសិនជើងផ្កខ្មោចបិតានោះចៅសុជាតជាកូននៃកហបតីនោះជាអ្នកមានប្រាជ្ញាឆ្លៀសវៃគិតរកឧបាយកលធ្វើឲ្យបិតាលះបង់សេចក្តីសោកថ្ងៃមួយចៅសុជាតបានចេញទៅក្រៅនគរបានឃើញគូមួយស្លាប់លុះគិតឃើញហើយក៏បោចស្មៅនឹងទឹកយកទៅតម្កល់ទុកនៅខាងមុខមាត់ខ្មោចគូនោះរួចស្រែកទៅហូយំហៅគូនោះហាក់ដូចជាមានជីវិតថាចូលអ្នកស៊ីស្មៅផឹកទឹកទៅមនុស្សទាំងឡាយដើរទៅមកបានឃើញចៅសុជាតធ្វើដូច្នោះទើបសដីសួរថាចៅនេះឈួតទេដឹងបានជាយកស្មៅទឹកមកឲ្យគូស្លាប់ស៊ីដូច្នេះចៅសុជាតបានស្ដាប់ហើយក៏នៅស្ងៀមពួកមនុស្សទាំងនោះនាំយកសេចក្តីនោះទៅនិយាយប្រាប់បិតាចៅសុជាតថាកូនអ្នកដូចជាឈួតមានចិត្តប្រែប្រួលយកស្មៅនឹងទឹកទៅឲ្យគោស្លាប់ស៊ីឯកហបតីបានស្ដាប់ហើយក៏យាត្រាទៅយ៉ាងប្រញាប់ប្រញាល់មានចិត្តរងាប់បង់សេចក្តីសោកដោយគិតថាចៅសុជាតឈួតមែនលុះទៅដល់ហើយសេចក្តីនឹងចៅសុជាតថាមនាលបាអ្នកមានចំណេះដឹងជ្រៅជ្រះប្រាជ្ញាឆ្លៀសវៃប្រហែលអ្វីក៏អ្នកយកស្មៅនឹងទឹកមកឲ្យគូស្លាប់ស៊ីកូនឯងធ្វើដូច្នោះហាក់ដូចជាមនុស្សឈួតល្ងងខ្លៅច
จ้าสุจิตบานสดาปิใบดาหายก็กึดเพื่อไอ้ใบดาดังขลุนเติมในเยธาโกนิเมียนจึงบุญกบาลมวยกันตุยพเนจรโนบอริโบผมต้นเมียนลำเบาสอยเด็กโนสเงียมสลับโดยเจียผมสลับยมสมกอลทาเวียกรอกลางบานไอจึงกระไดได้กระไดกบาลกระไดกายกระไดในจิตตาผมประกอบใบดาบานดาจังจิตตาโนครองสุดโลกได้เพื่อโดยใดอัดเจียมนุษย์ชอดลงงคล้าวมันดังท่าสร้างคาแต่งลายกาดลางให้ระลึกรุลีตวิญใบดาบานสดาเปียประภูติสัตบานดังทาโกนจีมันเด็ดเหม็นเพื่อกาตังนิออยยึงดังขลุนเติบตัวซาโกนโปรถามันเนียเจ้าสิจิตสอบสัตเมียนสิกได้สลับเจียธรรมดายึงบานดังให้จับตังปีเปนิตวิญยึงแรงยมศอกสรนอกอลาอลายสไนโดยเปมุนเตียนให้สิกได้ศอกสไนระบายึงน้อมไอ้เต้ากระหายโดยจีเพลิงเชฟเรย์กันดาทั้งไงรีบาไอ้โดยเจียกีน้อมโยตึกหมอสร้อยสลบรถเพลิงหนุกขาปดัยลูกบานสตาเปียเจ้าสุจิตจีกูลให้ก่อบรรทุบ้องสิกได้ส่องสังเรงสังไรรู้ตงุตึกบ่อเรือพบอาหารผู้จนประพฤติเพื่อไก่กาแตงปูงลูกทวยกาเกริยาบ้านตะการนครนองทานสู่พระบรมครูตรงน้อมมาดึงเตียนหมอดคลายสำแดงทอเทศนาอมปีจัตตระไรสัจสัจเหยมนุษย์มณีพองแตงลายบ้านดำก้อนจัตนครนองพระสตาปฏิพลเติบประอังตรงประชุมนิตียนเชียดอกฐานใบดาเจ้าสิจิตนุคือกระดมปีนี่ไอ้ไอเจ้าสิจิตคือตถากฏนี่เรื่องนี้จบตายปนเลยโสมอนุโมทนี